សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily តំណាងរាស្ត្រសហរដ្ឋអាមេរិកពីខាងគណៈបកសាធារណរដ្ឋអះអាងថាសហរដ្ឋអាមេរិកកំពុងបោះពួយដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិក្រុមអ្នករកស៊ីធំៗដែលមានទំនាក់ទំនងជិតស្និទ្ធនឹងរបបលោកហ៊ុនសែនវិទ្យុអាស៊ីសេរីកាលពីថ្ងៃទី19ខែកក្កដាបានដកស្រង់សម្ដីប្រធានអនុគណៈកម្មាធិការកិច្ចការបរទេសទទួលបន្ទុកតំបន់អាស៊ីនិងប៉ាស៊ីហ្វិកចុះផ្សាយថាក្រុមអ្នកចំនួនកំពូលនៅកម្ពុជាសប្តាហ៍នេះកំពុងជ្រុំជ្រែងដល់របបដឹកនាំរបស់លោកហ៊ុនសែននិងបានចូលដៃចូលជើងក្នុងការបំផ្លាញមូលដ្ឋានគ្រឹះនៃលទ្ធិប្រជាធិបតេយ្យនឹងដំណើរការបោះឆ្នោតបែបคล้ายๆនិងបែបអាម៉ាស់នៅកម្ពុជាហើយដែលលោកហ៊ុនសែនកំពុងការពៀនអ្នកទាំងនោះលោកបន្តថាក្រុមអ្នកចំនួនធំៗទាំងនោះអាចនឹងត្រូវប្រឈមការដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិនិងបិទទិដ្ឋការមិនឲ្យជន់ទឹកដីអាមេរិកតទៅទៀតលោកថិតយូហូអះអាងថាសេចក្តីព្រាងច្បាប់លេខ HR 5754ស្ដីពីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឆ្នាំ2018ដើម្បីដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែននោះអាចនឹងត្រូវអនុម័តនៅក្រោយការបោះឆ្នោតនៅកម្ពុជាហើយលោកអេតរយប្រធានគណៈកម្មាធិការកិច្ចការបរទេសនៃរដ្ឋសភាកំពុងពន្យល់ឲ្យការអនុម័តសេចក្តីព្រាងច្បាប់នេះក្នុងសភាពេញអង្គថែមទៀត